លោកហ៊ុនសែនអះអាងថាអ្នកដំណើរនៅលើនាវា Westerdam ដែលចុះចតនៅខេត្តព្រះសីហនុជាង100នាក់ត្រូវបានបញ្ជូនដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញហើយនឹងបន្តដំណើរទៅប្រទេសកំណើតរបស់ខ្លួនដោយឡែកភ្ញៀវទេសចរដែលនៅលើនាវានេះផ្សេងទៀតនឹងត្រូវពន្យារពេលនៃការស្នាក់នៅយូរថ្ងៃបន្តទៀតដោយរងចាំការធ្វើឯកសារលិខិតឆ្លងដែននិងវីសាតាមបែបបទច្បាប់ជាមុនសិនថ្លែងនៅក្នុងពេលចុះជួបជាមួយនឹងអ្នកដំណើរនៅលើនាវាទេសចរ Westerdam លើកំពង់ផែក្រុងព្រះសីហនុនៅព្រឹកថ្ងៃសុក្រនេះលោកហ៊ុនសែនមានប្រសាសន៍ថាកម្ពុជានឹងមានការជួយសម្របសម្រួលដល់អ្នកដំណើរមួយចំនួនដើម្បីផ្ទេរតាមយន្តហោះទៅកាន់ប្រទេសរៀងៗខ្លួនរបស់ពួកគេវិញដោយឡែកភ្ញៀវទេសចរដែលបន្តស្នាក់នៅកម្ពុជាពួកគេចាក់ចេញនៅលើនាវា Westerdam ហើយអាចមកទស្សនកិច្ចនៅក្នុងខេត្តព្រះសីហនុនិងខេត្តសៀមរាបតាមដែលអាចធ្វើទៅបានដោយមានការសម្របសម្រួលពីអាជ្ញាធរកម្ពុជាលោកថារាល់ការចោះចតនិងស្នាក់នៅរបស់ភ្ញៀវទេសចរនៅលើនាវានេះកម្ពុជាពុំគិតថ្លៃសេវាអ្វីនោះទេដោយថានេះជាកាយវិការមនុស្សធម៌ស្របតាមគោលការណ៍ជាតិនិងអន្តរជាតិលោកហ៊ុនសែនអះអាងថាចំពោះមនុស្ស20នាក់ដែលមានជំងឺហើយសង្ស័យអាចជាជំងឺកូវីដ-ឬ COVID-19 នោះលទ្ធផលបញ្ជាក់ពីវិទ្យាស្ថានជាតិ Pasteur ថាពួកគេទាំងនោះគ្មានមេរោគ COVID-19 នោះឡើយទន្ទឹមគ្នានេះលោកហ៊ុនសែនក៏បានណែនាំឲ្យម្ចាស់សន្តិការនិងភោជនីយដ្ឋានទាំងអស់មិនត្រូវមានការរើសអើងណាមួយចំពោះភ្ញៀវទេសចរទាំងនោះដោយការខ្លាចរអាលថាពួកគេមានឆ្លងជំងឺកូវីដ-នោះឡើយនាវាទេសចររបស់សហរដ្ឋអាមេរិកឈ្មោះ Westerdam បានចុះចតនៅកំពង់ផែក្រុងព្រះសីហនុនៅព្រឹកនេះគណៈប្រទេសនិងកោះចំនួន6រួមមានថៃជប៉ុនកូរ៉េខាងត្បូងហ្វីលីពីនតៃវ៉ាន់និងគួមបានបដិសេធមិនឲ្យចូលចតក្នុងទឹកដីរបស់ពួកគេដោយបារម្ភខ្លាចអ្នកដំណើរនៅលើនាវានោះមានផ្ទុកជំងឺផ្លូវដង្ហើមប្រភេទថ្មីឈ្មោះ COVID-19 នេះលោកហ៊ុនសែនក៏បានបញ្ជាក់ផងដែរថាការព្រមឲ្យនាវានេះចុះចតដោយមានការស្នើពីរដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានិងជាកិច្ចការមនុស្សធម៌របស់កម្ពុជាផងដែរអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy កាលពីថ្ងៃម្សិលមិញបានចេញសារជាវីដេអូឃ្លីបបង្ហោះនៅលើទំព័រ Facebook របស់ស្ថានទូតសហរដ្ឋអាមេរិកដោយសរសើរកម្ពុជាដែលបានអនុញ្ញាតឲ្យនាវា Westerdam របស់ក្រុមហ៊ុន Holland America Line ចូលចតនៅកំពង់ផែខេត្តព្រះសីហនុទោះជាយ៉ាងណាក៏ដោយក្រុមអ្នកឃ្លាំមើលខ្លះនិយាយថាពួកគេចង់ឃើញលោកហ៊ុនសែនអនុវត្តកាយវិការមនុស្សធម៌នេះទៅលើជាតិសាសន៍ខ្លួនឯងដោយជការជួយសង្គ្រោះកប៉ាល់ទេសចរ Westerdam នេះដែរតាមរយៈការលើកលែងការចោទប្រកាន់ឲ្យលោកកឹមសុខាពីបទក្បត់ជាតិដើម្បីសង្គ្រោះប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ឲ្យមានការបាត់បង់នៅខែសីហាខាងមុខនេះនាវាទេសចរអាមេរិក Westerdam បានចេញដំណើរពីទីក្រុង Hong Kong កាលពីថ្ងៃទី1ខែកុម្ភៈនាវានេះមានផ្ទុកអ្នកដំណើរជាង 2,000 នាក់និងមានបុគ្គលិកអ្នកបម្រើការងារនៅក្នុងនោះជាង800នាក់មកពី41ជនជាតិហើយមានជនជាតិអាមេរិកប្រមាណ600នាក់ក្នុងចំណោមអ្នកធ្វើដំណើរលើនាវានោះសរុបទាំងអស់